ឯកឧត្តមលោកជំទាវលោកលោកស្រីគណៈអធិបតីភាវកិត្តិយសជាតិនិងអន្តរជាតិជាទីគោរពនិងជាទីមេត្រីនេះគឺជាពិធីដង្ហែទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាអមដោយកុមារ64នាក់តំណាងគ្រប់ជនជាតិអធិន័យនៃកុមារទាំង64នាក់ដង្ហែទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជានេះសំដៅលើរយៈពេល64ឆ្នាំដែលកម្ពុជារងចាំក្នុងការធ្វើម្ចាស់ផ្ទះនៃការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32បង្កើតជាប្រវត្តិសាស្ត្រដ៏អស្ចារ្យសម្រាប់ប្រទេសកម្ពុជាកាន់តែមានកិត្តិស័ព្ទល្បីល្បាញ The meaning of the 64 children parading Cambodia's flag refers to the 64 years of Cambodia expecting to be the host of the 32nd Southeast Asian Games creating a memorable history for the kingdom of Cambodia to be recognized by the world លោកស្រីគណៈអធិបតីភាវកិត្តិយសជាតិនិងអន្តរជាតិជាទីគោរពយើងខ្ញុំសូមគោរពអញ្ជើញក្រោកឈរឡើងគោរពទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជា Ladies and gentlemen, please rise for the national anthem of the Kingdom of Cambodia. សូមអញ្ជើញសមួរអរិយាបត Please be seated.